บบักคือปาราเจบาขมายใบบักขมายตรทะเลคลวนปาราเจบาขมายใบบักขมายยืงทะเลบังใดมันคานขมายตรจำจินิกขมายเอ้ยกมพลิกขมายปรองจินิกกมเอาทลอยบานบาขมายใบบักขมายตรทะเลคลวนปาราเจបើខ្មែរបែកបាក់ខ្មែរយើងជាងបងដីមិនខានខ្មែរចាំជានិច្ចខ្មែរអើយកុំភ្លេចខ្មែរប្រុងជានិច្ចជានិច្ចកុំឲ្យលួយបានកុលបិញសត្វត្រូវបោកមកយើងចាំគប់ប្រមាណកុំជឿសត្វត្រូវថាស្រឡាញ់យើងដោយស្មោះស្ម័គ្រណាបងប្អូនស្រីម៉ែត្រូវមានមិនម៉ែចង់ស្មារតីស្មារតីរួមរួមសាមគ្គីម៉ែអើយក្រោកឡើងយើងរួមរួមជាគួរដៃជាយើងគួរដៃម៉ែអើយក្រោកឡើងកម្មពុជាឲ្យជាជាគួរបានម៉ែស្មាំគុំប្រាណតស៊ូលុំបានលុំបានជាជាតាមម៉ែជម្រាបសួរអលនានាងមេនស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អាននៅចុងឆ្នាំ2016នេះមានរឿងគួរឲ្យចាប់អារម្មណ៍កើតឡើងមួយចំនួនបាទនៅថ្ងៃច័ន្ទទី19ធ្នូប្រតិភូបោះឆ្នោតនៅតាមរដ្ឋទាំង50និងទីក្រុង Washington DC ចំនួន538នាក់បានធ្វើការបោះឆ្នោតបញ្ជាក់ពីលទ្ធផលនៃការបោះឆ្នោតសកលឬបោះឆ្នោតប្រជាប្រិយនៅសហរដ្ឋអាមេរិកថ្ងៃទី8វិច្ឆិកាថាខាងលោក Donald Trump និងលោក Mike Pence ដែលកាលពីថ្ងៃ8វិច្ឆិកាបានទទួលប្រតិភូបោះឆ្នោតឬ electors 306នាក់នៅថ្ងៃច័ន្ទនេះលោកទាំងពីរបានទទួលសម្លេង304បាទគឺមានប្រតិភូ2នាក់នៅរដ្ឋ Texas បានក្បត់និងឆន្ទៈរបស់គណៈបកមិនបោះឲ្យលោកប្រធានាធិបតីនិងអនុប្រធានាធិបតីពីខាងគណៈបកសាធារណរដ្ឋមួយគូនេះរីឯខាងលោកជំទាវ Hillary Clinton និងលោក Tim Kaine មានប្រតិភូ7នាក់បានក្បត់បាទបដិសេធមិនគោរពតាមលទ្ធផលនៃការបោះឆ្នោតសកលថ្ងៃទី8ខែវិច្ឆិកាដោយទៅបោះឆ្នោតឲ្យអ្នកដទៃទៅវិញដូច្នេះនៅថ្ងៃទី6ខែមករាដែលនឹងមកដល់ខាងមុខនេះសភាកុងក្រេសក៏នឹងប្រកាសជាផ្លូវការបាទថាលោក Donald Trump គឺជាប្រធានាធិបតីទី45របស់អាមេរិកហើយនៅថ្ងៃទី20មករាក៏នឹងមានរៀបចំពិធីធ្វើសច្ចាប្រណិធានចូលកាន់តំណែងពេញទីបាក់ការបោះឆ្នោតកាលពីម្សិលមិញនេះបានបញ្ចប់សេចក្តីព្យាយាមមួយទៀតរបស់ពួកដែលស្អប់លោក Donald Trump ហើយដែលព្យាយាមទប់ស្កាត់មិនឲ្យលោកសាធីផ្នែកអចលនវត្ថុនៅក្រុងញូវយ៉ករុំនេះបានឡើងជាប្រមុខរដ្ឋាភិបាលនៃមហាអំណាចពិភពលោកភាគច្រើននៃពួកដែលប្រឆាំងនឹងលោក Donald Trump មិនសូវមានហេតុផលអ្វីប្រមាណទេអ្នកកសែតសួរទៅថាហេតុអ្វីបានជានាំគ្នាប្រឆាំងខ្លាំងម្ល៉េះមួយចំនួនធំបានឆ្លើយថាឃើញអ្នកដទៃគេប្រឆាំងក៏ប្រឆាំងតាមគេទៅហើយម្យ៉ាងទៀតមានការឃោសនាក្នុងកសែតនិងបណ្ដាញទូរទស្សន៍នានាជាច្រើនលាបពណ៌បាទបង្ខូចឈ្មោះ Donald Trump ថាជាមនុស្សមិនល្អមនុស្សកំណាចជាមនុស្សស្អីទៅស្អីបាក់កាលពីថ្ងៃច័ន្ទម្សិលមិញនេះដែរប៉ូលីសទីក្រីម្នាក់បានបាញ់សម្លាប់ឯកអគ្គរដ្ឋទូតប្រទេសរុស្ស៊ីលោក Andrei Karlov
ขณะดาลกกำปองตัดลายสันตระกถาเนื้อขนมปีโป้รูปทอดมุ้ยเนื้อกรงอังการาคือมวยไงมุนดาลประเทศรัสเซียกี้ให้นังอิหร่านนังเฟอร์สันเดสเซตสวายโรคสันเตเพียบเนื้อประเทศซีรีบามุนนังบังโลกไออาการาตตุรัสเซียปีกรอยขนองเจจรานกรับบริเตกีชมัวอัลตินตัสบันสไรสซาเปรอัลลอฮ์อัลลาคบาร์รู้สึกหนึ่งว่าลัตพอลในอำเภอมนุสเกียร์เลยนี้ก็บานดัดเฟอร์เอาประเทศรัสเซียกันแต่ครั้งหนึ่งเตียกีหายก็หนึ่งตุ่มเล็กกระบายในซีรีสำลับเนี่ยสลบกันแต่จราหลังเตียนบ้านเมียนเรื่องมือเตียนในเงยไงจันมาสลมังในได้คือลานโอกองตุนาดักตุ่มนิ่งมือเครื่องดักได้ว่าดักได้ก่อสร้างนึงผมไม่ทนบันบอชูเลโวงมนุษย์หนึ่งโต๊ะเลาะตุ่มนิ่งในขนมซาบนโนเอลมาดมคางไล่กรงเบลังประเทศอัลมาญบ่าการนี้บรรดาเอาสลับมนุษย์เมงจ่าโปรสไรดับปีเนี่ยหนึ่งระบัวเจ็ดห้าสำเนาตีดบ่าซาบนคริสต์มาสหรือโนเอลนี้มันลวกสลับเบียหนึ่งมโหบอาหารเซมเซนจะตีนิยมระบอนเนี่ยสก๊อตหนึ่งเตสจอบาปอลีจับบานเนี่ยบาบอดาบเชียยีมรถเจงปีตีนุตาเกนเอาเหมือนตันบานเหมือนเจชบานลายเตธาการนี้เชื่อมเปอร์เพรเวกัมโดยหนึ่งอบัตเฮดเอากรองนิสประเทศบรังกาปีทั้งไงกับตอเจกันลองมอนิดารุเตอันหนึ่งเชียร์อปัตตะเวะหายแต่นกนงกบาลานกองตัวนอนงเมียนมนุษย์สลับมาเนี่ยนกนงนุพองมาจ้าลานดักกองตัวนอฉลองมาปีประเทศโปโลนบานปรับปริธาลานนุประหารเชียร์เต่าพลันยกเต่าปีโผล่จีโดนมุ้ยระบอกครุ่นอารมณ์ในเนียงเมียนสตับจิตีกระบรบอ่านเปิดเมียนปีประเทศไทยคือสกสีมเปียปนหนึ่งเรื่องวัดธรรมกายบานไอดังท่าทางรัฐบาลดาวบานดำลางสำเลงท่าเกณฑ์หนึ่งมองกราบวัดดำเมียนเอตพอลมวยนี่เอาเรียบโดยกระดาบันเตะท้ายก็เคยแต่ยกได้กาก็เฮาคลุนเจ้าอาธิการดาวเต้าเบ่งชีเอาสักให้นุ้งยกตัวบัดนกคลองทวีโจลมาดองให้มาดองเตี้ยเพราะนกเปยยุบก็หนึ่งเมียนเนี่ยจำลุยให้เจ้าลบ่ามันนบเคยเตรียมกองกำลังนกโกบาลรับรอยอันยังดอลรับปันเนี่ยให้สำลดฐานหนึ่งสำรกโจลตัวจับสังเกตชั่วธรรมชโยเจจราดองหายตายก็โจลบานตรมคลองทวีดอลวัดดอลทมตุลีตุมหุ่มเจจรากิโลมากระลานี้เมียนคลองเฟียโจลเจงดอลเต้ปรมปีคลองเฟียเนาะแต่นี้ประคำวัดบานไก่ลูกซองหนึ่งสมาชิกธรรมกายมาองคุยเฟื่อสมาธิเรียเร่งมันเอาโจลตะขังขนองบานบอดเมียนและบานตะตัวหรือทาวัดธรรมกายนี่มันจูลปลกอกมายรับรอยเนี่ยเอาโจลตองคุยเฟื่อสมาธิในขนองวัดนี่ยำทาขมายยื่นเมียนกัวจองบานลุยแบบนี้นูลาอิเพราะธรรมชโยนี้บานเตาครมปรักษาสังซิมประกาศักเล่นเจียสังตะเฮยนี่มียางให้กาปีสมัยประชมมุกเนรเวียงปูเอาเลื่องให้นึงเอากระหอมปลกอขมายนาสกซิมมวยจำนวนก็บานซีชนูลเกไปเอากระหอมโชว์กระวีตวงซิมมาเธอเอาแต่เฮียนซิมตามจับนาเปลปูเกเทอรัตประหาการปิดน้ำปีปันดอกบัวนงบรรดาลอยขมายพาลรถประลับมาสกมาเวงติงนัดติงไหนรับซับมือเนี่ยบาปเป็นนักเครื่องเกรงเมียนพลูกลานสลับคลาบัดคลวนคลาไอจังว่าการนี้กลัวจะไม่เรียนปลุกตอนหายมันกลัวเอานำเครียดตบซองจังบานลุยชนูลมันลอมโจตกนงวัดธรรมกงธรรมกายไอในตรงเต้อารมณ์ในเนียงเมนสตับจิตติเมตรัยจะเรื่องธรรมดาแต่ดาวมนุษย์ยืงเมียนแตงเนี่ยสลังเนี่ยสอบโดย
ខ្ញុំត្រាប់ជំរាបច្រើនដងហើយគ្មានទេសុក្រិតភាពក្នុងចំណោមសត្វមនុស្សទោះជាអាខ្វាងតែក៏យើងស្អប់វាដោយដំអាចមិនចង់ឃើញមុខវាមិនចង់ឮសំឡេងវាតែក៏នៅមានអ្នកខ្លះដែលគេស្រឡាញ់គោរពបូជាវាបាទខ្ញុំមិនហាមទេព្រោះមនុស្សយើងមានសិទ្ធិសេរីភាពពេញទីក្នុងការស្អប់ឬស្រឡាញ់អ្នកណាខ្លួនខ្ញុំដែលមិនមែនជាមនុស្សមានសារៈសំខាន់អ្វីក៏ដូចគ្នាដែរបាទមានទាំងអ្នកចូលចិត្តមានទាំងអ្នកស្អប់ថ្មីថ្មីនេះអ្នកគ្រូសូផានីបាយនៃនទីស្ត្រីខ្មែររបស់យើងបានសរសេរអ៊ីមែលមកប្រាប់ឲ្យខ្ញុំស្ដាប់បុគ្គលយិនសែមនៅក្នុង Facebook និយាយពីអ្នកនេះអ្នកនោះហើយថែមទាំងមាននិយាយដើមខ្ញុំផងបាទខ្ញុំបាទបានសរសេរតបទៅវិញថាតបិចំគួតនឹងកើតមានជំងឺខួរក្បាលនៅមិនយូរមិនឆាប់ក៏គង់តែតៃហោងទៅនរកទេចង់និយាយស្អីជេអីខ្ញុំសូមអញ្ជើញខ្ញុំមិនជឿក្បាលទេហើយក៏មិនចង់ខាត់ពេលទៅស្ដាប់ឲ្យចង្រៃត្រជាអត្រយោជន៍នោះដែរបាទវាចង់ជេខ្ញុំថាខ្ញុំរោគរឿងខ្ញុំយ៉ាងណាក៏សូមអញ្ជើញធ្វើទៅចុះមនុស្សដែលមានកម្មអាយុវែងឬកើតមុនយើងមានបានសេចក្តីថាជាមនុស្សល្អប្រសើរទាំងអស់គ្នានោះទេមានអ្នកខ្លះឡបឡបឈួតឈួតបាទមនុស្សចាស់ល្ងីល្ងើភ្លីភ្លើមានកោកោកបាទម្សិលមិញនេះខ្ញុំបានទទួលសម្បត្តិនឹងជាពិសេសលិខិតអសញ្ញាណូអ៊ីមែលពីលោកអ្នកនាងមួយចំនួនខ្ញុំសូមអានជូនស្ដាប់ទៅចុះគឺពីច្បាប់ពីលោករស់ចិនដានៅអេសប៉ាតូរ៉ាកាលីហ្វ័រនីដែលលោកសរសេរមកមានសេចក្តីដូចនេះសួស្ដីឆ្នាំថ្មីឆ្នាំសកលលោកសវិតជាទីរាប់អានគួរឲ្យអាណិតលោកណាស់ដែលលោកខំប្រឹងស្រែកកោកកោកជារៀងរាល់ថ្ងៃស្ទើរគ្មានលោះមួយថ្ងៃណាជាង2000ថ្ងៃមកហើយហើយលោកក៏បានឆ្ងល់ដែរថាតើវាមកពីកម្ពីវេរីអ្វីបានជាបណ្ដាលឲ្យលោកចាប់ក្នុងច្រវាក់របស់វិទ្យុខ្មែរពិភពលោកនេះរើមិនចេះរួចសោះរឿងកម្ពីវេរីខ្ញុំមិនសូវយល់ដឹងបានច្បាស់ទេតែខ្ញុំយល់ដឹងច្បាស់ណាស់ថាលោកចង់បានអ្វីនិងអ្នកស្ដាប់ចង់បានអ្វីអ្នកស្ដាប់មានច្រើនចម្ពុះចែកជាពីរចម្ពុះធំធំគឺចម្ពុះខំប្រឹងនិងអត់ខំប្រឹងមួយចម្ពុះអ្នកខំប្រឹងស្ដាប់តាមដានព័ត៌មានពីស្ថានភាពស្រុកទេសរៀនសូត្រអប់រំចិត្តគំនិតជួយជាតិនិងធ្វើបុណ្យទានជាដើមឡាក់ពីរចម្ពុះអ្នកស្ដាប់លេងលេងគេហៅបានម្យ៉ាងទៀតថាជាចម្ពុះឆ្លៀតពងក៏បានពេលវេលានឹងលុយកាក់របស់គេមិនជាបញ្ហាឡើយគឺដើម្បីមុខមាត់វាជាជំងឺដ៏កាចសាហាវម្យ៉ាងដែលគ្មានព្រះអង្គណាមួយអាចព្យាបាលបានទេខ្ញុំហ៊ានភ្នាល់នឹងលោកសុវិតប្រសិនបើលោកបង្កើតមូលនិធិខ្មែរអនាមិកពិភពលោកមួយបានដោយតម្រូវឲ្យសមាជិកបង់វិភាគទានតែ1ដុល្លារក្នុងមួយឆ្នាំឲ្យបាន10ឆ្នាំឲ្យបានតែ1លានអ្នកហើយក្នុងនាមជនអនាមិកទៀតផងនោះខ្ញុំនឹងក្រាបថ្វាយបង្គំលោកដោយសេចក្តីគោរពកោតក្រែងក្រៃលែងក៏ត្រូវម្នាក់ម្ដាសូមលោកសុវិតមានអធ្យាស្រ័យបាទខ្ញុំក៏បានសរសេរតបទៅថា10ឆ្នាំខ្ញុំងាប់មុនទៅហើយអរគុណចំពោះយោបល់របស់លោកលោកគិតត្រូវហើយខ្ញុំចេះតែរអ៊ូរអ៊ូទៅទេគ្មានន័យអ្វីទេដឹងធ្វើជាមិនដឹងមិនដឹងធ្វើជាដឹងស្អីស្អីវាវិលវល់ប្រតិភពមិនដាច់ខាតអស់ទៅហើយលីគេថាចិត្តមិនដាច់ធ្វើស្ដាច់មិនបានឬស៊ីអាចមិនបានបាទអរគុណលោកម្ចាស់ខ្ញុំក៏តបទៅទាំងរផុតផុតពីដៃទេមិនដឹងចង់និយាយថាអីផងបាទឬហើយលោកក៏លោកបន្តមកទៀតសួស្ដីឆ្នាំថ្មីឆ្នាំសកលលោកសវិតជាទីរាប់អាន Who you are?លោកជាអ្នកមានមេញមានបីយ៉ាងរឹងរូសឯករាជ្យស្រឡាញ់សេរីភាពស្មោះត្រង់និងជាខ្មែរស្នេហាជាតិលាយឡំដោយមហិច្ឆតា2 suggestions PA មហិច្ឆតាក្នុងអ្វីជាអាទិភាពវាប្រសើរជាងមហិច្ឆតាប្រសេកប្រសាចទីបំផុតត្រីរ៉ស់ក៏រួចបន្សាយក៏រួច 2B
World Khmer Radio is Sanskrit. Sanskrit is World Khmer Radio. Khmien Sanskrit with you Khmer people lok nung ro liey to tam khchol. I bet som phnol mok. P say ta lok mien ban kit tha kraoy pi lok slap teu lok mien prathna to nou ti na da ri te. Ro dom kol ro dot ro kop ru sky burial. Sarap ru khom khom chreu រើសយកចែកដីតូចមួយនៅលើទឹកដីបរិយអង្គរហើយមាន question mark ពី 3 take care of your health away the លោក ប៉ង ប្រាថ្នានោះបានសម្រេចខ្លះៗហើយឬនៅទេដូចនេះសូមថែរក្សាសុខភាពប្រឹងរស់ឲ្យបានយូរបន្តិចទៀតដោយការងារមានពេលសម្រាកមានពេលប្រឡែងជាមួយចៅមានពេលកំសាន្តមានពេលហាត់ប្រាណមានពេល ពីវេនីកិតគូឡាបួនគុតញូវប្រសិនបើមូលនិធិខ្មែរអនាមឹកពិភពលោកក៏កើតឡើងពេលណាខ្ញុំនឹងបង់វិភាកទានដប់ឆ្នាំភ្លាមក្នុងនាមគ្មានឈ្មោះខុសត្រូវម្ដេចម្ដាសូមលោកសុវិតមានអធិស្ស្រ័យដោយស្មោះរោចបាទខ្ញុំនឹងតបទៅវិញទាំងអស់ក៏មិនបានតបខ្ញុំសរសេរខ្លីៗថាអរគុណម្ដងទៀត ខ្ញុំនៅតែមិនដឹងច្បាស់ថាខ្លួនឯងចង់បានអីមែនទេនោះទេវាជួយខ្មែរពិភពលោកគួរតែនៅបានព្រោះខ្ញុំត្រៀមគំរូឲ្យដើរអស់ទៅហើយគ្រាន់តែរោគអ្នកណាចូលចិត្តភូតចូលចិត្តភោឲ្យមកកោកកោកដោយតែខ្ញុំធ្វើសពថ្ងៃនឹងទៅខ្ញុំកំពុងតែស្វែងរោគចង់បានស្ត្រីតែក៏ពិបាករោគណាស់ដូច្នេះចាំខ្ញុំប្រកាសរោគសូមឲ្យលោកសុខសប្បាយ បានលោកអនាមឹករឺក៏លោករស់ចិន្តាបានសរសេរមកប្រាប់ច្រើនថាខ្ញុំមានមហិច្ឆតាមានអាភិជាតាមហិច្ឆតាយើងដឹងពីអាទិភាពរបស់វាថាតើចង់បានស្អីមុនស្អីក្រោយអីចឹងអានឹងវាប្រសើរជាងដែលយើងស្រវាជួយរាស្ដាំចង្កើមិនបានស្អីទាំងអស់ត្រីរស់ក៏រួចទន្សាយក៏រួចអានឹងត្រូវបាទ តែថាសានសវិតគឺវិទ្យុខ្មែរពិភពលោកវិទ្យុខ្មែរពិភពលោកគឺសានសវិតនឹងបាទជាមិនពិតទេឬក៏អាចពិតខ្ញុំក៏មិនដឹងដែរទេតែដូចខ្ញុំឆ្លើយតបទៅហើយថាខ្ញុំនឹងរោគអ្នកណាមកជំនួសបាទបាទមិនព្រមឲ្យចាប់លោករាជិន្ទាបានមានបច្ឆាលិក គឺ nota bene ទៅសេបន្តបន្តិចថាដូចជាពិបាករោគបន្តិចហើយ you have a unique quality ថាអ្នកឯងមានគុណសម្បត្តិពិសេសតែមួយ រោគមិនបានពីរ បូកនឹង integrity ហើយបូកនឹងសំនួនវោហារ integrity គឺភាពស្មោះត្រង់ សំនួនវោហារមានសំនៀងពិរោះរណ្ដំនិងចេះផ្សំគ្រឿងក្រៅទៀតផង នេះជារឿងពិតមិនប្រឌិតដោយរឿងពីងពីងបញ្ចូលចង់ស៊ីសัตว์រុយអីនឹងទេ Take care អរគុណមកអរគុណ Okay ខ្ញុំក៏មិនដឹងចិត្តឆ្លើយតបយ៉ាងណាទេលោកនិយាយមកក៏ត្រឹមត្រូវណា ឃើញ មិនក៏ខុសគ្នាអញ្ចឹង សរសេរមួយនេះទៅខុសគ្នា បាទលោកសរសេរថាណាទី 3 តើលោកមានបានគិតថាក្រោយពីលោកស្លាប់ទៅលោកមានប្រាថ្នាទៅនៅទីណាដែរឬទេ តំកល់.កាប់ឬស្កាយប៊ូរីយ៉ូស្កាយប៊ូរីយ៉ូគឺគេយកខ្មោចទៅដាក់នៅលើចុងឈើណាឲ្យថ្មាតអីមកស៊ីឬសត្វអីមកស៊ីឬក៏មិនឲ្យអីស៊ីក៏បានគេដាក់នៅផុតៗពីខ្លាពីអីពីឆ្កែព្រៃពីស្វានបាទសម្រាប់រូបខ្ញុំខ្ញុំជ្រើសរើសយកចេតិយ៍តូចមួយនៅលើទឹកដីបរិយអង្គរ ហើយលោកសរសេរតទៀតថាប្រសិនបើលោកជួយជ្រោមជ្រែងបរិយអង្គរអ៊ីងក៏នឹងស្ទុះទៅមុខជាពុំខានឡើយបាទរឿងនេះខ្ញុំក៏នឹងជួយជ្រោមជ្រែង ទី 3 លោកថា take care of your health away the លោកប៉ងប្រាថ្នានោះបានសម្រេចខ្លះៗហើយឬនៅដូចនេះសូមថែរក្សាសុខភាពប្រឹងរស់ឲ្យបានយូរបន្តិចទៀតបាទគេថាមិនតាន់បានស្អីសោះ ដោយការងារមានពេលធ្វើការមានពេលហើយក៏មានពេលសម្រាកមានពេលបរិលែងលេងជាមួយចៅមានពេលកំសាន្តមានពេលហាត់ប្រាណមានពេល
พียวเนียกิดกูละเมียนเป๊ะอามละแฮมจมวยเพรียโดยกาลบานจูบเนียนเอาเกลียดมโบ and healthy food ละ as a patriot you have enough good score on your credit not on the top of Mount Everest but on Phnom Oral relax good newsប្រសិនបើមូលនិធិខ្មែរអនាមិកពិភពលោកក៏កើតឡើងពេលណាខ្ញុំនឹងបង់វិភាគទាន10ឆ្នាំភ្លាមក្នុងនាមគ្មានឈ្មោះ Another easy way is to make money is to cooperate with លោកសៀនកំងដងហើយសហការជាមួយលោកកំងដងណាយើងគ្រប់គ្នានរណាម្នាក់មិនចង់បានរូបសំណាករបស់ខ្លួនឲ្យគេយកទៅតាំងអតិហោតាំងរូបលោកសវិតក្នុងខ្ទមអ្នកតានៅប្រៃអង្គរជាដើមឡា Is it okay? ហើយតាំងរូបខ្ញុំនៅក្នុងខ្ទមអ្នកតាចាំបងងាប់សិនបើតែគេធ្វើក៏ជារឿងមិនគេណាក៏ត្រូវដូចម្នាក់ម្ដាសំលោកសវិតមានអធិស្រ័យហើយសម្បត់លោកទៅសេមកមិនបានជាខុសគ្នាថែមមានបន្ថែមណាបាទយ៉ាងណាក៏ដោយសូមអរគុណបាទសូមអរគុណដែលសរសេរសម្បត្តិមកខ្ញុំចាប់សេចក្តីបានថាចង់ឲ្យខ្ញុំត្រឡប់ទៅជួយបរិយអង្គរវិញដើម្បីពួកយើងស្ដាប់ទៅខ្ញុំក៏នៅតែមានគំនិតរឿងបរិយអង្គរបាទនៅមិនទាន់ចប់ទេរឿងនេះគឺតែពេលនេះទុកឲ្យលោកប្រធានលោកចាត់ការឲ្យអស់សេចក្តីទៅព្រោះថាលោកមានគំនិតរបស់លោកស្នាអីទៅក៏ដូចជាមិនសូវបានការមិនសូវស្ដាប់ថាអញ្ចឹងចាអញ្ចឹងក៏សូមអញ្ជើញលោកធ្វើសិនណាបើសិនជាលោកអស់ផ្លូវហើយពួកយើងនឹងនាំគ្នាទៅចាត់ការនឹងធ្វើបាទខ្ញុំសង្ឃឹមថាមិនទាន់ស្លាប់ឆាប់ឆាប់នេះទេអាចនឹងនៅត្រឹមនៅបាទត្រឹមរស់តទៅទៀតបាទអរគុណលោករស់ចន្ទាបាទទោះជាអនាមិកឬមិនអនាមិកខ្ញុំក៏សូមជម្រាបហើយគឺស្នាដៃរបស់លោកបាទអ៊ីមែលមួយទៀតខ្ញុំបានទទួលពីលោកបងញិនឆូនឬលោកតារួមរិទ្ធអ្នកសៀហនុនិយមអស់មួយជីវិតបាទចំណូលចិត្តរបស់មនុស្សគ្រប់រូបគឺជាសិទ្ធិរបស់គេខ្ញុំគោរពទំនោររបស់លោកបងដែលគោរពសម្ដេចអូវយ៉ាងផ្កាប់មុខតែខ្ញុំក៏សូមរក្សាសិទ្ធិរបស់ខ្ញុំផងដែរបាទខ្ញុំដឹងថារឿងបែបនេះជួនកាលក៏ចូលគ្នាមិនចោះគឺម្នាក់គេគោរពម្នាក់ហើយយើងមិនគោរពយើងជេរយើងអីទៅគេអន់ចិត្តដែរអញ្ចឹងណាដូចជាអ្នកមានគុណមិនយើងអីអញ្ចឹងគេមកមើលងាយយើងខឹងគេថាយើងមិនមើលងាយអីច្រើនទេយើងព្យាយាមនិយាយការពិតយ៉ាណាពោះរឿងសម្ដេចនោះបាទគេយល់យ៉ាងណាផ្សេងទៀតក៏ជាសិទ្ធិរបស់គេបាទមានអ៊ីមែលមួយរបស់លោកនគររាជណាលោកនគររាជដែលខ្ញុំក៏មិនដឹងថាឈ្មោះអីពិតប្រាកដទេមិនដឹងថាជានរណាលោកផ្ញើអ៊ីមែលហើយក៏ចាប់មកគឺផ្ញើទៅច្រើនអ្នកហើយក៏មានខ្ញុំក្នុងនឹងផងចាប់ទៅពីមួយគេបាទលោកនគរីនគរេកលោកជេលោកសំរងស៊ីយ៉ាងអត់ប្រណីបាទគឺជេយ៉ាងអស់ពីក្រៅបេះដូងតែម្ដងគ្រាន់តែលោកសំរងស៊ីបាននិយាយថាបើគណៈបកសង្គ្រោះជាតិជាប់ឆ្នោតនៅឆ្នាំ2018លោកនឹងបង្កើតរដ្ឋាភិបាលមួយស្របច្បាប់បាទគ្រាន់តែប៉ុណ្ណឹងលោកនគរេកគឺលោកនគររាជផ្ទួននេះបានជេរអ្នកគ្រប់គ្រងលោកសំរងស៊ីថាពួកនឹងផ្កាប់មុខហើយក៏ផ្កើនឲ្យពួកគាត់ពិចារណាគិតមើលថាតើលោកសំរងស៊ីដែលគាត់នេះហៅថាអាសំរងស៊ីនោះវាឈួតលັບសតិមានជំងឺសរសៃប្រសាទដល់កម្រិតណាអូសំទោសសំទោសបាទនៅខាងក្រៅនេះទៅឃើញឈ្មោះគាត់ឃើញសញ្ញាថាឈ្មោះគៀវខែមបាទលោកគៀវខែមខ្ញុំអត់ស្គាល់គៀវខែមទេតែក្លឹបអានសម្បត្តិកាត់ច្រើនដែរសេកាច់កាច់បាទខ្ញុំមិនគ្រប់គ្រងលោកសំរងស៊ីតែខ្ញុំក៏នៅមិនយល់ថាតើលោកបងគៀវខែមទៅថាលោកសំរងស៊ីវិកលចរិតម្លេចបាទ
ក្រិនតែលោកថានឹងបង្កើតរដ្ឋាភិបាលមួយស្របច្បាប់តែប៉ុណ្ណឹងនោះប្រកាសឲ្យបើឈ្នះឆ្នោតសង្គ្រោះជាតិច្បាស់ជាមានសិទ្ធិបង្កើតរដ្ឋាភិបាលស្របច្បាប់ហើយមិនបាច់និយាយក៏បានតែនិយាយក៏មិនទៅខុសអីព្រោះលោកសំរងស៊ីចង់បញ្ជាក់ថារដ្ឋាភិបាលអាខ្វាងនៅភ្នំពេញសប្តាហ៍នេះវាមិនស្របច្បាប់ទាល់តែបានបញ្ឆោតឬក៏លួងលោមឲ្យរង្វាន់លោកសំរងស៊ីលោកសំរងស៊ីក៏នាំតំណាងរាស្ត្រសង្គ្រោះជាតិ50ផ្លាយអ្នកនឹងទៅចូលសភាទៅរដ្ឋាភិបាលនឹងវាស្របច្បាប់បានខ្ញុំមិនសូវជាយល់ទេតែចង់និយាយអីជាអីគ្នានោះអាចនឹងមកពីខ្ញុំវិកលចរិតម្នាក់ទៀតទៅក៏មិនដឹងបាទខ្ញុំសូមអភ័យទោសលោកខៀវខែមលោកចង់ជេរអ្នកណាក៏សូមអញ្ជើញជេរទៅចោលរឿងរបស់លោកខ្ញុំយករឿងនេះមកនិយាយព្រោះលោកផ្ញើអ៊ីមែលមកអាស័យដ្ឋានរបស់ខ្ញុំបាទបាទឥឡូវត្រឡប់មកអ៊ីមែលរបស់លោកបងញិនឈូនឬរួមរិទ្ធពីប្រទេសបារាំងវិញលោកសរសេរមកប្រាប់ឲ្យខ្ញុំជួយថ្លែងសរសើរអ្នកស្រីឈុំកន្ធាដែលកាត់ហៅកញ្ញាឈុំកន្ធាហើយដែលបានទទួល PhD ឬដុកទ័រឬសញ្ញាបត្រថ្នាក់បណ្ឌិតផ្នែកភាសាសំស្ក្រឹតនៅប្រទេសបារាំងបាទលោកញិនឈូនបានឲ្យខ្ញុំជួយអានសម្រាប់ប្រចាំថ្ងៃរបស់លោកបាទសូមអរគុណបាទសូមអរគុណប្រកបណាស់កញ្ញាឈុំកន្ធាកបីបានទទួលការស្ងើចសរសើរពីខ្មែរទាំងពួងព្រោះនាងពូកែមែនយើងត្រូវតែទះដៃឲ្យលិនលឺប្រាវប្រាវបើពាក់មួកក៏កបីដោះមួកអោនក្បាលគោរពនាងហើយបើចេះបារាំងក៏ស្រែកថាឆាពូឆាពូម៉ាត់ម៉ូសែលខ្ញុំចូលចិត្តសំស្ក្រឹតតែភាសាសំស្ក្រឹតខ្ញុំនេះមិនបានអាចកញ្ចក់របស់នាងនោះទេនេះនិយាយតាមពិតព្រោះរៀនក៏រៀនមិនចប់ហើយក៏ចោលមក46ឆ្នាំបាទជិត50ឆ្នាំដែរយូរម្លឹងមានសល់អីបាទថាសាកសពបាទសល់តែឆ្អឹងសល់ស្គូសប៉ុណ្ណឹងបាទបាទហើយតទៅនេះគឺលើក្រីឌូជូឬសម្រែករោប្រចាំថ្ងៃរបស់លោកបងងិនឈូនឬរួមរិទ្ធសន្មតថាលោកស្រែកពីខ្នងភ្នំពីរណេមកចោះបាទកញ្ញាឈុំកន្ធាខ្មែរទី1ដែលទទួលបានសញ្ញាបត្របណ្ឌិតភាសាសំស្ក្រឹតនៅប្រទេសបារាំងកើតក្រោយថ្ងៃទី7មករា1979ថ្ងៃដែលយួនហាណូយចូលលេបកម្ពុជាបន្ទាប់ពីបានសិក្សាស្រាវជ្រាវអស់រយៈពេល10ឆ្នាំបន្តពីសញ្ញាបត្របាក់ឌុបធ្វើសាស្ត្រាចារ្យវិទ្យាល័យព្រះសៀនុខេត្តសៀមរាបហើយទៅរៀននៅសាលារចនាក្រុងភ្នំពេញផងសម្រាប់ជីវិតប្រចាំថ្ងៃនិងសិក្សាតាមសិលាចារឹកពីអង្គរទៅដល់ស្រុកក្លឹងឥណ្ឌារួចបន្តរហូតទៅប្រទេសបារាំងកញ្ញាឈុំកន្ធាបានសរសេរនិក្ខេបបទគឺតៃសម្រាប់ទទួលបានសញ្ញាបត្របណ្ឌិតភាសាសំស្ក្រឹតជាភាសាដើមនៃអក្សរសាស្ត្រខ្មែរនៅសាលាបារាំងចុងបូព៌ាអេកូលហ្វ្រង់សេសដេកស្ត្រែមមូរីយ៉ង់មេសុងដេឡាស៊ីក្រោយបានការពារតៃជាភាសាបារាំងចំនួន500ទំព័រមានចំណងជើងថាលឺហូលឌីសំស្ក្រឹតដល់លើដេវឡបម៉ង់ដេឡាឡង់ខ្មែរទូនេទីភាសាសំស្ក្រឹតនៅក្នុងការអភិវឌ្ឍភាសាខ្មែរចំពោះមុខគណៈមេប្រយោគបារាំងជំនាញភាសាសំស្ក្រឹតខ្មែរ5រូបគឺស្រី2ប្រុស3បឋមគឺត្រូវនិយាយជម្រាបបង្ហាញរួចត្រូវឆ្លើយសំណួរគណៈមេប្រយោគអស់ជាង2ម៉ោងគណៈមេប្រយោគក៏ប្រជុំសម្ងាត់ហើយក៏ចេញមកប្រកាសថាកញ្ញាឈុំកន្ធាទទួលបានសញ្ញាបត្របណ្ឌិតភាសាសំស្ក្រឹត Mention très honorable បាទស្រីថាបានទទួលការសរសើរយ៉ាងខ្ពង់ខ្ពស់មានកិត្តិយសខ្ពង់ខ្ពស់នៅវេលាម៉ោង5ថ្ងៃសុក្រទី16ធ្នូមិនយូរមុននេះបាទក្រោមស្នូទះដៃកងរំពងកោតសរសើរពីសំណាក់គ្រួសារនឹងមិត្តភ័ក្តិខ្មែរបារាំងជាង40នាក់បានទៅជួយលើកទឹកចិត្តខ្មែរប្រធានចាមានជាអាចគឺលោកមីសុផលចេះភាសាសំស្ក្រឹតបណ្ឌិតចៃសិរីវុឌ្ឍ
លោកហមប៊ុនឆាយលោកទេពប៊ុនឋានាលោកហមឆៃលីបរាំងវត្តមានពិសេសគឺលោកអូលីវីយេដេបាក់ណូនាយកសារមន្ទីរមុយសេគីមេអតីតនាយក EFEO École Française d'Extrême Orient បេសកជនទទួលរៀបចំរក្សាទុកឯកសារដុកគីម៉ង់ទាំងអស់របស់ព្រះមហាក្សត្រសម្ដេចនរោត្តមសីហនុដែលបានសន្ទនាជាមួយនឹងខ្ញុំបញ្ជាក់ថាគន្ធាជាវរៈស្ត្រីខ្មែរមានសញ្ញាបត្របណ្ឌិតសំស្ក្រឹតនៅថ្ងៃសៅរ៍ទី17ធ្នូនៅវត្តពោធិវង្សព្រះគ្រូងិនផេនអន្តបញ្ញោក៏បាននិមន្តជាអធិបតីប្រជុំតុមូលស្វាគមន៍កញ្ញាបណ្ឌិតពិភាក្សារឿងសិក្សាភាសាសំស្ក្រឹតនៅកម្ពុជាផងដែរលោកងិនឈូនសូមជូនពរបន្ថែមចំពោះនាងបណ្ឌិតសាស្ត្រាចារ្យសូមឲ្យទទួលជោគជ័យគ្រប់ប្រការដើម្បីរក្សាការពារអក្សរសាស្ត្រខ្មែរក្នុងសេចក្តីព្រួយបារម្ភយ៉ាងខ្លាំងថាបើយួនបន្តលេបត្របាក់កម្ពុជាយើង100ឬ200ឆ្នាំខាងមុខភាសាសំស្ក្រឹតខ្មែរនឹងត្រូវផ្លាស់ដោយឡាតាំងកុកងឺទៅហើយងិនឈូនឬតារួមរិទ្ធថ្ងៃ16ធ្នូ2016រូបថតកញ្ញាឈុំកន្ធាជាមួយនឹងគណៈមេប្រយោគបន្ទាប់ពីបានទទួលសញ្ញាបត្រកំណត់និរទេសខ្លួនមករស់នៅប្រទេសបារាំងជាង40ឆ្នាំហើយនេះគឺជាលើកដំបូងដែលខ្ញុំគឺលោកងិនឈូនបានទៅរួមលើកទឹកចិត្តនិស្សិតប្រឡងធ្វើតៃយកសញ្ញាបត្របណ្ឌិតខៀវសំផនបាននាំសញ្ញាបត្រពីប៉ារីទៅដេញអ្នកក្រុងឲ្យទៅនៅស្រុកស្រែបានសេចក្តីថាបានសញ្ញាបត្រហើយកុំធ្វើដូចខៀវសំផនហ្នឹងចឹងណាត្រូវការពីខ្មែរបាទត្រូវការពីខ្មែរអរលោកនាងមេនស្ដាប់ជាទីគោរពរាប់អានខ្ញុំបានសន្យាថានឹងយករឿងជីវប្រវត្តិរបស់លោកគ្រូធំកេងវណ្ណសាមកជម្រាបតែក៏នឹកបានថាលោកប្អូនខេងខេមរៈលោកក្លឹបបានផ្សព្វផ្សាយប្រវត្តិរបស់លោកកេងវណ្ណសានៅឆ្នាំ2013ម្ដង2014ម្ដងហើយនឹងប្រវត្តិសង្ខេបរបស់លោកនៅខែមករាឆ្នាំ2016នេះម្ដងទៀតដូច្នេះកុំឲ្យខ្ញុំពិបាកអង្គុយបកប្រឡាត់ថ្មីទៀតនាំតែខាតពេលហើយអាចនឹងមិនបានគ្រប់ជ្រុងជ្រោយមិនបានល្អដោយលោកប្អូនខេងកាមេរ៉ាលោកបានធ្វើទៅហើយចាំខ្ញុំយកកំណែរបស់លោកប្អូនមកចាក់ផ្សាយម្ដងទៀតដល់ជាងបាទគ្រាន់តែសូមរំលឹកថាលោកគ្រូធំលោកកើតនៅថ្ងៃទី19កញ្ញាឆ្នាំ1925ហើយលោកបានរស់នៅក្រុងប៉ារីចាប់ពីឆ្នាំ1970រហូតដល់ថ្ងៃមរណភាពគឺថ្ងៃទី12ធ្នូ2008ក្នុងជន្មាអាយុ83ឆ្នាំបើលោកនៅរស់នៅឡើយមកទល់ថ្ងៃនេះនៅទល់ពេលនេះលោកអាយុ91ឆ្នាំហើយបាទចិត្តមកសត្វទៅអលននាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំបានសន្យានឹងលោកនាងមួយរឿងទៀតគឺថានឹងបន្តរឿងទទួលទានទឹកបាទទឹកនៅទីនេះគឺទឹកសាបទឹកបរិសុទ្ធអាចនឹងដាំក៏បានឬក៏ទឹកភ្លៀងក៏បានទឹកបាត់ដាលទឹកស្អីក៏បានមិនមែនទឹកតែកាហ្វេឬក៏សូរ៉ាមេរ៉ៃជាបៀជាស្អីនោះទេបាទថ្ងៃមុនខ្ញុំបានជម្រាបថាដើម្បីឲ្យដឹងថាមនុស្សយើងម្នាក់ៗដែលទំងន់កម្ពស់រូបរាងមិនដូចគ្នាមិនស្មើគ្នាតើម្នាក់ៗត្រូវផឹកទឹកបរិមាណប៉ុន្មានក្នុងមួយថ្ងៃគេឲ្យយក30ទៅគុណនឹងទម្ងន់ខ្លួនដូចជាមនុស្សទម្ងន់60គីឡូក៏យក60គុណនឹង30បាន1800សង់ទីម៉ែត្រគូបស្មើនឹង1លីត្រ8សង់ទីលីត្រគឺជិត2លីត្របាទបាហាត់ប្រានដើម្បីឲ្យដឹងថាត្រូវផឹកទឹកថែមទៀតប៉ុន្មានឲ្យពិនិត្យមើលពណ៌របស់ទឹកម៉ូតជាគោលបើពណ៌ឡើងលឿងក្រមៅក៏ត្រូវផឹកថែមទៀតឲ្យវាថ្លាមកវិញពេលយប់ត្រូវទ
ុកពេលឲ្យក្រលៀនបានសម្រាកខ្លះផងដូច្នេះមានកបីផឹកទឹកច្រើនមុនចូលដំណេកនោះទេពណ៌ទឹកម៉ូតនៅខណៈនេះពេលនេះគឺជាលទ្ធផលនៃការផឹកទឹកកាលពី3ទៅ4ម៉ោងមុនបាទពេលត្រឡប់មកដល់ផ្ទះវិញហើយបាត់ជើងតូចឃើញពណ៌ទឹកម៉ូតឡើងលឿងក្រមៅបានសេចក្តីថាកាលពី3 4ម៉ោងមុននោះយើងទទួលទានទឹកតិចពេកពេលផឹកទឹកម្ដងម្ដងចូលកុំផឹកលើសពីកន្លះលីត្រត្រូវប្រយ័ត្នបាទកុំឲ្យសារធាតុសូដ្យូមក្នុងឈាមវាខូចតុល្យភាពបានន័យថាវាទឹកច្រើនពេកទៅអាភាពប្រៃក្នុងឈាមនឹងវាស្រកវាតិចការនេះនឹងធ្វើឲ្យហើមខួរបាទហើមខួរក្បាលនឹងហើយបណ្ដាលឲ្យវិលមុខយ៉ាងខ្លាំងអាចដល់ស្លាប់បានបាទអ្នកខ្លះกินអ្នកខ្លះផឹកទឹកច្រើនពេកស្លាប់ក៏មានបើដឹងខ្លួនថារាងកាយខ្វះទឹកគឺទឹកម៉ូតឡើងពណ៌លឿងទុំត្រូវផឹកទឹកសន្សឹមសន្សឹមបាទកុំផឹកគឺគឺច្រើនពេកគ្រោះថ្នាក់ប្រើពេលកន្លះម៉ោងបាទរាងកាយរបស់មនុស្សយើងត្រូវការទឹកយ៉ាងតិច60សង់ទីម៉ែត្រគូបក្នុង1ម៉ោងដូច្នេះបានសេចក្តីថានៅពេលព្រឹកក្រោយដែលបានដេក8ម៉ោងមកហើយនឹងយើងគួរតែទទួលទានទឹក60សង់ទីម៉ែត្រគូបបានសេចក្តីថានៅពេលព្រឹកគួរតែទទួលទានទឹក60សង់ទីម៉ែត្រគូបគុណនឹង8ម៉ោងគឺ8ម៉ោងដែលយើងដេកនោះស្មើនឹង480សង់ទីម៉ែត្រគូបគឺជិតកន្លះលីត្របាទមានន័យថានៅពេលយប់ទាំងយប់នឹងយើងមិនបានផឹកទឹកតែសោះដូច្នេះពេលក្រោកពីដំណេកយើងត្រូវផឹក480សង់ទីម៉ែត្រគូបស្មើនឹងជិតកន្លះលីត្រស្មើនឹង4សង់ទីលីត្រ80មីលីលីត្រតែមិនគួរបង្ខំផឹកអឹកអឹកទាំងអស់នឹងព្រៀមទេត្រូវផឹកម្ដងតិចម្ដងតិចក្នុងរយៈពេល1ម៉ោងមកធ្វើអញ្ចឹងបានបាទរឿងផឹកទឹកសុំស្លេះតែប៉ុណ្ណេះសិនចុះជម្រាបច្រើនពេកចាំមិនបានអស់ក៏ឥតប្រយោជន៍បាទសុំរំលឹកមុននឹងជម្រាបលាថាទម្ងន់ខ្លួនគុណនឹង30បានបរិមាណទឹកដែលគួរផឹកក្នុងមួយថ្ងៃបាទខ្ញុំទៅតាំងនឹងថ្លឹងទម្ងន់ខ្លួនឯងមុននេះបន្តិចឥឡូវស្រកទម្ងន់ពី82មកដល់80គីឡូហើយបាទដូច្នេះគុណនឹង30បាន2400សង់ទីម៉ែត្រគូបឬក៏ជិត2លីត្រកន្លះនឹងមកក្នុងមួយថ្ងៃបាទសូមជម្រាបលាតែប៉ុណ្ណេះចុះបាទចាំថ្ងៃក្រោយជួបគ្នាទៀតខ្មែរយើងយ៉ាងបងដៃមិនខាខ្មែរចាំជាងនេះម៉ែអើយកុំភ្លេចម៉ែប្រុងជាតិជាតិបិញសัตว์ត្រូវបោកមកយើងចិត្តគួរប្រមាណ